ជាមួយអាយដមលាវយុនសានសមាជិកការអរិយាល័យនយោបាយនិងជាសមាជិកគណៈលេខានៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តនិយាយលងិតថ្ងៃពុធនេះនៅវិមានសន្តិភាពជំនួយការផ្ទាល់សម្តេចតេជោលោកអៀងសុផល្លែតបានឲ្យដឹងថាក្នុងចំនួននោះអាយដមលាវយុនសានបានជម្រាបសម្តេចអំពីការពំនាំនៃការសាកសួរសុខទុក្ខពីសំណាក់ប្រធាននាយកប្តីនិងនាយករដ្ឋមន្ត្រីចិនជូនចម្ពោះសម្តេចតេជោហ៊ុនសែន មន្ត្រីជាន់ខ្ពស់បកកុម្មុយនីស្តបានបន្តថាឆ្នាំនេះគឺជាខួបលើកទី53ឆ្នាំនៃទំនាក់ទំនងការទូតរវាងប្រទេសកម្ពុជាចិនលោកបានលើកឡើងថាដំណើរទស្សនកិច្ចរបស់លោកមកកាន់កម្ពុជានាពេលនេះគឺដើម្បីបង្កើនពង្រឹកនិងពង្រឹងកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយនិងជំរុញកិច្ចសហប្រតិបត្តិការលើការអភិវឌ្ឍក៏ដូចជាការបង្ហាញគោលជំហររបស់របបបកកុម្មុយនីស្តចំពោះរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្តេចតេជោហ៊ុនសែន នឹងជាការឆ្លើយតបសម្តេចតេជោសែនបានថ្លែងអំណរគុណចំពោះការផ្ដល់ផ្ញើសាកសួរសុខទុក្ខពីសំណាក់ប្រធាននាយកប្តីនិងនាយករដ្ឋមន្ត្រីចិនហើយសម្តេចក៏បានថ្លែងអំណរគុណចំពោះបកកុម្មុយនីស្តដែលតែងតែគាំទ្របុព្វហេតុសន្តិភាពនិងការអភិវឌ្ឍរបស់កម្ពុជាសម្តេចតេជោហ៊ុនសែនក៏បានថ្លែងអំណរគុណចំពោះបកកុម្មុយនីស្តដែលបានអនុញ្ញាតឲ្យយុវជនកម្ពុជាបានទៅសិក្សានៅប្រទេសចិននិងជំរុញសម្ព័ន្ធភាពរវាងខេត្តនិងខេត្តនៃប្
ជាពិសេសលើវិស័យសេដ្ឋកិច្ចវិនិយោគនិងទេសចរណ៍ សូម ជម្រាប ថា អាយដាម លាវ ចន្ទសាន នឹង បំពេញ ទស្សនកិច្ច 2 ថ្ងៃ ក្នុង ប្រទេស កម្ពុជា ដោយ បាន អញ្ជើញ ចូល គាល់ ព្រះ មហាក្សត្រ នៃ ប្រទេស កម្ពុជា និង ជួប ថ្នាក់ ដឹកនាំ ស្ថាប័ន នានា និង មន្ត្រី ដឹកនាំ គណៈបក ហ្វុន សិនពេច ផង ដែរ ទូរទស្សន៍ សិកជន ជាទី មេត្រី នាយក រដ្ឋ មន្ត្រី នៃ ប្រទេស ម៉ាឡេស៊ី បាន សម្ដែង ក្តី អបអរ សាទរ ចំពោះ សម្ដេច តេជោ សែន ក្នុង ឱកាស ដែល សម្ដេច ត្រូវ បាន តែង តាំង ជា ថ្មី ម្ដង ទៀត ក្នុង ឋានៈ ជា នាយក រដ្ឋ មន្ត្រី នៃ ព្រះ រាជាណាចក្រ កម្ពុជា ក្នុង លិខិត អបអរ សាទរ ដែល បណ្ដាញ សារ ព័ត៌មាន ទើប តែ ទទួល បាន នៅ ថ្ងៃ នេះ បាន ឲ្យ ដឹង ថា នាយក រដ្ឋ មន្ត្រី ម៉ាឡេស៊ី លោក ដាតូ ស្រី ម៉ូត ណាជីប បាន ថ្លែង បង្ហាញ នៅ ជំនឿ យ៉ាង មុត មាំ ថា ភាព ជោគ ជ័យ នៃ ការ បោះ ឆ្នោត នឹង ការ ជ្រើស តាំង សម្ដេច តេជោ សែន ជា នាយក រដ្ឋ មន្ត្រី ទៀត នេះ បាន ឆ្លប បញ្ចាំង ពី ភាព ខ្លាំង នៃ ស្ថាប័ន លទ្ធិ ប្រជា ធិបតេយ្យ និង បាន ចាក់ ឫស គល់ យ៉ាង ជ្រាល ជ្រៅ នៅ កម្ពុជា និង ពី ការ ជឿ ជាក់ របស់ ប្រជា ជន ចំពោះ សម្ដេច តេជោ ដើម្បី ដឹកនាំ ព្រះ រាជាណាចក្រ កម្ពុជា អាយដាម នាយក រដ្ឋ មន្ត្រី ម៉ាឡេស៊ី បាន ធានា ថា ប្រទេស ម៉ាឡេស៊ី នឹង បដិញ្ញា ពង្រឹង និង ពង្រីក នៅ ទំនាក់ ទំនង ដ៏ កក់ ក្ដៅ និង ខ្លាំង ក្លា ដែល មាន ស្រាប់ ជាមួយ ព្រះ រាជាណាចក្រ កម្ពុជា ដើម្បី ផល ប្រយោជន៍ ទៅ វិញ ទៅ មក នៃ ប្រជា ជន និង ប្រទេស ទាំង ពីរ លោក